ងជីវប្រវត្តិព្រះអង្គម្ចាស់នរោត្តមរណរដ្ឋព្រះអង្គម្ចាស់នរោត្តមរណរដ្ឋគឺជាអ្នកនយោបាយកម្ពុជាដែលឈានមកគេមួយរូបនៅទសវត្សរ៍ឆ្នាំ1980និងឆ្នាំ1990ប្រសូតនៅថ្ងៃទី2ខែមករាឆ្នាំ1944ក្នុងទីក្រុងភ្នំពេញព្រះអង្គម្ចាស់នរោត្តមរណរដ្ឋគឺជាបត្រាច្បងរបស់ព្រះបាទនរោត្តមសីហនុនិងជាអ្នកនយោបាយដ៏យូរអង្វែងមួយអង្គថ្មីត្បិតតែព្រះអង្គមិនដែលកាន់តំណែងម្ដងទៀតជានាយករដ្ឋមន្ត្រីពីទសវត្សរ៍ឆ្នាំ1990ជាមួយនឹងលោកហ៊ុនសែនក៏ដោយព្រះអង្គទទួលបានសញ្ញាបត្របណ្ឌិតច្បាប់ពីសាកលវិទ្យាល័យមួយនៅក្នុងប្រទេសបារាំងនិងបានបង្រៀនមុខវិជ្ជាសង្គមវិទ្យានិងច្បាប់រដ្ឋធម្មនុញ្ញនៅសាកលវិទ្យាល័យនោះពីឆ្នាំ1976ដល់ឆ្នាំ1983ក្រោយមកព្រះអង្គបានលាឈប់ពីការងារដើម្បីចូលរួមក្នុងឆាកនយោបាយកម្ពុជាឲ្យកាន់តែស៊ីជម្រៅព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបានក្លាយជាប្រធានគណៈបក្សហ៊ុនស៊ីមពិចនៅក្នុងឆ្នាំ1991គណៈបក្សរបស់ព្រះអង្គទទួលបានអាសនៈភាគច្រើនចំនួន58ក្នុងចំណោមអាសនៈសភាទាំង122នៅក្នុងការបោះឆ្នោតជាតិឆ្នាំ1993ដែលជាការបោះឆ្នោតដំបូងបង្អស់ចាប់តាំងពីរបបខ្មែរក្រហមបានបញ្ចប់ក៏ប៉ុន្តែនៅពេលគណៈបក្សប្រជាជនកម្ពុជាបានបដិសេធមិនព្រមចុះចេញពីតំណែងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋត្រូវបានបង្ខំឲ្យព្រមព្រៀងចែករំលែកអំណាចជាមួយលោកហ៊ុនសែនដោយព្រះអង្គធ្វើជានាយករដ្ឋមន្ត្រីទី1និងលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីទី2ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនិងលោកហ៊ុនសែនមិនឯកភាពគ្នាលើបញ្ហាជាច្រើនដោយរួមទាំងគោលនយោបាយសាធារណៈនិងគម្រោងអភិវឌ្ឍន៍នានាទីបំផុតនៅខែកក្កដាឆ្នាំ1997ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋត្រូវបានបង្ខំឲ្យរដ្ឋេះខ្លួនបន្ទាប់ពីមានការប៉ះនឹងកិច្ចគ្នាដ៏ធំមួយរវាងកងកម្លាំងដែលស្ម័គ្រស្មោះនឹងនាយករដ្ឋមន្ត្រីទី2ព្រះអង្គត្រូវបានបណ្ដឹងចេញពីតំណែងជានាយករដ្ឋមន្ត្រីទី1ក្នុងពេលមួយខែក្រោយមកព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបានវិលត្រឡប់មកកម្ពុជាវិញកាលពីខែមីនាឆ្នាំ1998និងត្រូវបានតែងតាំងជាប្រធានរដ្ឋសភាជាតិនៅខែវិច្ឆិកាបន្ទាប់ពីគណៈបករបស់ព្រះអង្គបានចាញ់គណៈបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជាតិខែកក្កដាគេរំពឹងយ៉ាងទូលំទូលាយថាព្រះអង្គនឹងឡើងគ្រងរាជសម្បត្តិជាស្ដេចបន្ទាប់ប៉ុន្តែព្រះអង្គបានប្រកាសជាសាធារណៈកាលពីឆ្នាំ2001ថាព្រះអង្គមិនមានចំណាប់អារម្មណ៍ចង់គ្រងរាជសម្បត្តិពីព្រះរាជបិតានោះទេកាលពីខែមីនាឆ្នាំ2006ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបានលាលែងពីតំណែងជាប្រធានសភាជាតិហើយនៅខែតុលាព្រះអង្គត្រូវបានបណ្ដេញចេញពីគណៈបក្សហ៊ុនស៊ីមពិចចាប់តាំងពីពេលនោះមកព្រះអង្គបានចិញ្ចូវក្នុងឆាកនយោបាយនិងបានបង្កើតគណៈបក្សនរោត្តមរណរដ្ឋហើយក្រោយមកបានបង្កើតជាគណៈបក្សសង្គមរាជាធិបតេយ្យរហូតដល់ខែមករាឆ្នាំ2015ទើបព្រះអង្គត្រឡប់ចូលគណៈបក្សហ៊ុនស៊ីមពិចវិញនិងត្រូវបានគេតែងតាំងជាប្រធានគណៈបក្សម្ដងទៀតគណៈបក្សហ៊ុនស៊ីមពិចមិនបានឈ្នះអាសនៈអ្វីនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013នោះទេប៉ុន្តែឥឡូវនេះគណៈបក្សនេះមានអាសនៈចំនួន41នៅក្នុងសភាជាតិបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយកាលពីចុងឆ្នាំ2017ដោយសាលក្រមតុលាការហើយអាសនៈនៅសភាជាតិទាំងអស់របស់គណៈបក្សនេះត្រូវចែករំលែកឲ្យគណៈបក្សដទៃទៀត